ពុទ្ធព្រះបរមគ្រូនៃយើងព្រះអង្គបង្រៀនសត្វលោកថាដើម្បីឲ្យបានឃើញឲ្យបានលឺឲ្យបានពណ៌ត្រូវនោះណា100%បើថាគេពាក់អាវសឃើញសគេពាក់អាវខ្មៅឃើញខ្មៅពាក់អាវលឿងឃើញលឿងមើលឃើញអ្វីតាមដំណើររបស់វានោះណាមនុស្សត្រូវដាក់ទិដ្ឋិដែលមានមកពីផ្ទះនោះចុះសិនដាក់ចុះក្នុងស្មុកមលូក្នុងស្មុកស្លានោះទុកម្ដុំសិនទៅកុំយកទិដ្ឋិនឹងមកជាមួយតែមកស្ដាប់ជាមួយនឹងទិដ្ឋិហ្នឹងស្ដាប់អត់បានទេឃើញសថាខ្មៅឃើញខ្មៅថាលឿងទៅទៀតហើយមួយទៀតគឺអកតេ4យ៉ាងអកតេ4យ៉ាងហ្នឹងក៏សំខាន់ដែរកុំយកវាមកជាមួយលោកអ្នកដែលស្ដាប់ជាមួយនឹងទិដ្ឋិជាមួយនឹងអកតេឃើញសទៅជាខ្មៅឃើញខ្មៅទៅជាសពពុទ្ធលោកអនិច្ចាសត្វលោកប្រភេទហ្នឹងណាត្រង់ថាម៉េចត្រង់ថាមកស្ដាប់ខ្លួនឯងហើយហ្នឹងមកមើលខ្លួនឯងហើយហ្នឹងវត្តទៅជាមិនដឹងថាពណ៌អីទៅទៀតបើលឺតាមគេយកទៅប្រាប់ទៅគេថាក្អែកមួយជាក្អែក10ឃើញលោវាលឺមិនសត់គេនិយាយនេះនិយាយនោះទៅគេនាំពាក្យទៅវាមិនសត់អាមកស្ដាប់ខ្លួនឯងបានមិនសត់ទៀតមិនសត់មកពីអីមកពីវ៉ែនតាអកតេហ្នឹងនៅក្នុងចិត្តហ្នឹងណាដល់ពេលអញ្ចឹងជួនកាលអ្នកនិយាយហ្នឹងនិយាយភូតកុហកសោះដល់តែមានអកតេលំអៀងដោយស្រឡាញ់អីចឹងទៅស្ដាប់ទៅឃើញថាល្អដល់ពេលគេនិយាយល្អត្រឹមត្រូវសោះដល់ពេលយើងអកតេទៅវត្តទៅជាអាក្រក់ខ្ញុំលើកឧទាហរណ៍បន្តិចដើម្បីឲ្យបងប្អូនងាយនឹងស្ដាប់បន្តិចខ្ញុំធ្លាប់ទៅកន្លែងមួយនោះគេអត់ដឹងថាខ្ញុំនឹងឈ្មោះអីទេហើយគេអត់ដឹងថាខ្ញុំនឹងជាអ្នកនយោបាយខ្ញុំនិយាយពីបញ្ហាពណ៌ហ្នឹងឲ្យលោកយាយលោកតានឹងស្ដាប់ខ្ញុំទៅចូលប៉ុនគេនោះណាគាត់មិនដឹងថាខ្ញុំនឹងជាអ្នកណាទេពេលដែលខ្ញុំនិយាយធម៌ហ្នឹងគាត់ស្ដាប់ឡើងច្រឹងលកជាគាត់កាន់គាត់អែលយើងគាត់សរសើរគាត់ថាអើយកូនចៅពីណាគេឲ្យចេះធម៌ណាចៅឲ្យចៅកូនឯងក៏ចេះធម៌ខ្លាំងម្ល៉េះល្អមែនតែនថ្ងៃក្រោយមកនិយាយឲ្យលោកយាយលោកតាស្ដាប់ទៀតណាស្ដាប់ទៅព្រោះណាស់ចៅអើយចៅអញ្ចឹងណាខ្ញុំអត់មានទាន់បាននិយាយអីថែមទៀតទេនិយាយរួចហើយគាត់ស្ដាប់រួចហើយគាត់សរសើរថាល្អហ្នឹងរួចហើយស្រាប់តែមានអ្នកមួយម្ចាស់ផ្ទះដែលគេហៅទៅហ្នឹងគេថានឹងឲ្យខំវាសនាអ្នកនយោបាយគាត់សើរើហ្មងគាត់ទាញស្មុកមលូស្មុកអីកញ្ច្រែងមលូកញ្ច្រែងអីអង្គៀកចុះទៅក្រោមគាត់ប្រាប់គ្នាគាត់ថាម៉េចគាត់ថាអាអ្នកនយោបាយវាយកធွာយកអីមកហ្នឹងវាសិតតែរឿងរបស់វាតែទាំងអស់ហ្នឹងវាមករកស្អីមកទៀតហើយពួកអ្នកនយោបាយល្បិចច្រើនណាស់អាខ្លះយកធွာយកអីមកលាយឡំឃើញទេលោកយាយសង្កេតមើលពិចារណាត្រង់ចំណុចហ្នឹងមើលខ្ញុំអត់ទាន់ទាំងថែមពីអីមួយម៉ាត់ទៀតផងហ្នឹងខ្ញុំនិយាយស្អីនិយាយរួចហើយម្ដងគាត់ថាខ្ញុំល្អម្ដងគាត់ថាខ្ញុំអាក្រក់អត្តថេនៅខាងក្នុងនោះតាគាត់មើលមិនយល់គាត់ធ្លាប់ចាញ់បោកគេច្រើនពេកណាគាត់ធ្លាប់ចាញ់បោកអ្នកនយោបាយច្រើនពេកគាត់មើលមិនយល់ដូចថាដុំមាសដុំកលៃគាត់គ្មានសមត្ថភាពមើលថាមិនដឹងអាណាដុំមាសដុំកលៃទិដ្ឋិខ្លួនគាត់ហ្នឹងប្រកាន់ថាដុំកលៃទៅទាំងអស់ណាគាត់អញ្ចឹងអាត្រង់ចំណុចហ្នឹងបងប្អូនត្រូវសង្កេតខ្លួនឯងពីព្រោះអីពីព្រោះព័ត៌មានពីខាងក្រៅសំខាន់ណាស់ដើម្បីយកមកឲ្យយើងពិចារណា 100% ព័ត៌មានពីខាងក្រៅហ្នឹងស្ដាប់យកមកពិចារណា 100% ដល់ពេលអកតេយើងមាននៅខាងក្នុងព័ត៌មានខាងក្រៅគេនិយាយទៅល្អសោះជួនកាលគេនិយាយទៅខុសសោះលំអៀងដោយស្អប់លំអៀងដោយស្រឡាញ់ហ្នឹងធ្វើឲ្យយើងកាត់ក្តីខុសទិដ្ឋិមួយថាអ្នកណាក៏ដូចអ្នកណាហ្នឹងទិដ្ឋិហ្នឹងបើសិនណាជាអ្នកសង្គ្រោះហ្នឹងគ្មានមេត្តាករុណាចំពោះអ្នកស្ដាប់ចំពោះសត្វលោកដែលធ្លាប់រងគ្រោះដោយការបោកប្រាស់ហ្នឹងទេអត់សង្គ្រោះកើតទេប៉ុន្តែដល់យើងយល់អារម្មណ៍របស់គាត់យើងយល់ដល់ពេលអញ្ចឹងយើងកើតសេចក្តីអាណិតបើសិនណាជាយើងមិនបានយល់ដឹងអំពីគាត់ទេណាយើងសន្តោសគាត់អត់បានទេឧទាហរណ៍ថាបុគ្គលម្នាក់គាត់ធ្លាប់ប្រពន្ធផិតច្រើនដងដល់ត្រូវគ្នាវិញប្រពន្ធនឹងសុំទៅលេងចុងភូមិគាត់ចេះតែមិនទុកចិត្តហើយប្រពន្ធនឹងអន់ចិត្តថាបងឯងខ្ញុំខុសតែម្ដងសោះបងឯងនៅតែមិនទុកចិត្តតែធ្វើម៉េចបើចិត្តយើងវាចេះតែមិនទុកចិត្តយ៉ាងមិនមែនថាមិនចង់ទុកចិត្តទេអូនបងចង់ទុកចិត្តមែនតើប៉ុន្តែអាចិត្តចង្រៃហ្នឹងវាចេះតែមិនចង់ឲ្យបងទុកចិត្តវាមិនកើតតែហ្មងដល់តែគិតចុះគិតឡើងថាទុកចិត្តហើយស្រាប់ថ្ងៃក្រោយផាត់មែនណឃើញហ្នឹងចង់មែនណាលែងគ្នាទៅបានប្រពន្ធមួយមកទៀតប្រពន្ធថ្មីសោះហ្នឹងណាចេះតែដើរចង់ភូមិទុកចិត្តទៀតហើយនាងក្រោយហ្នឹងអន់ចិត្តមែនតើហ្មងបងឲ្យបងមិនទុកចិត្តយូមិនទុកចិត្តលែងព្រោះតែរឿងមិនទុកចិត្តហ្នឹងហ្មងនាងក្រោយឲ្យមានផាត់សោះចេះតែសួរនាំយូបងឯងអត់ទុកចិត្តអត់មានទុកចិត្តខ្ញុំដូចអត់ស្រឡាញ់ខ្ញុំដូចមើងងាយខ្ញុំយូឆ្លោះគ្នាព្រោះអត់ទុកចិត្តណែយើងត្រូវសិក្សាប្រជាប្រដ្ឋខ្មែរត្រង់ចំណុចហ្នឹងគាត់អត់ទុកចិត្តអ្នកនយោបាយណាទេហើយឲ្យគាត់ទុកចិត្តល្មិចបើគាត់ចាញ់បោកគេច្រើនដងច្រើនលើកច្រើនសារហើយឲ្យតែគេបបួលគាត់ស្ដាប់អ្នកនយោបាយគាត់ស្ដាប់ទេគាត់ថាអាណាក៏ដូចអាណាដែរដល់ពេលអ្នកខ្លះគេនិយាយថាទេម្នាក់នឹងខុសគេនិយាយមកល្អខុសគេថាអើយជឿអញទៅតែវាមិនទាន់បានណាចទេតែវាបានណាចដូចតែគ្នាហ្នឹងថាឯងស្ដាប់សិនទៅបានដឹងថាមិនបាច់ស្ដាប់ទេអានោះឲ្យទិដ្ឋិមានន័យថាអញយល់ថាអញ្ចឹងអានឹងឲ្យទិដ្ឋិពុទ្ធព្រះបរមគ្រូនៃយើងព្រះអង្គឲ្យស្ដាប់សិន
Bà bút lúc đây tham mạch ấy, lúc prap sát lúc, tha thoa mà tiên cứ chỉ tiên bà xa thay thla chniach ọc tiên tầng lại. Bà xa thay thla nâng, sầm hẹp bì ná, thắt sầm hẹp nhẹ tật tuôn lá, mình men sầm rạp nhẹ thưa tiên này, cứ sầm rạp nhẹ tật tuôn tiên. Nhẹ tật tuôn tiên á, bà cái oi, chia rọc bó chia ảm sật tiên nhẹ công sâu o pê, bà cái oi thoa mà tiên, cua trây o từ, bị plu tiên bằng can bà nhà, tiên nâng là o nè. Bịa nâng á, mình tầng ban tờ lư tờ rò nhẹ tật thệ phòng, ban anh lư bà quát mình sẽ đạp phòng, bà quát mò sẽ đạp quát ai nâng vô là bịa nâng bàn. Ban nó quát tha, sẽ đạp bàn si ấy, sẽ đạp bàn bà giàu vậy, bà hãy cho anh sẽ đạp ơi anh mong cho mày sẽ đạp. Anh nhẹ là vô bái vì mặc cây hào dương sẽ đạp nâng, mốc ta bịa trong bàn ấy bị dương ấy. Nhom thọp tình, plai chư nơi tam plai. Nhom nức không chặt thắng dương miền bầm non trong bây giờ bây giờ bọt vua hay là dương ban bây giờ bọt không rạch vua hay dương tới cây phải quạt sẽ đạp. Đừng quạt tham mà chứ, không phải trong ở nhom sẽ đạp tình plai chư nhom pi bay gà lô tiệt tới chồng. Nhom rứt thúng á, bắt đặt nức không chặt tham bây giờ bọt dương bà không miên xịt đây sầm đau hay chui quạt màn. Thật đang thản nâng hay triệt dương, bây giờ bọt không ai cái tranh trong nâng tranh toàn thưa là có asco mạch lò nâng, cái tranh cái lấy nâng, nhẹ sọc Americ cho say email mà nhom á, đã so cái hòm tiệt. Việt Nam chụp thưa này vô bài ôn, chuẩn chiết dương ọt đăng khâu đăng trời ấy ôn ngọc ắt phải giao, không biết ban cài ấy ôn, ta xe so cả hôm mà tiệt, nhầm tháp bong, nhầm đăng ngủ hơi, nhầm đăng hơi, bây giờ bọt khmai nhầm đăng trong chấm nói đăng hơi bong, nhầm đăng tha bây giờ bọt khmai quát mình nghe tục chặt ở nà tê, ban tay, pro ta đăng nâng ban nhầm cá sẽ cái đây sẵn đào quát, vì pro thơ mạch, bữa quát thọp tranh bao kia chán, quát trong tục chất này na, quát tục về một cái chất nó về bản đào ta mong, họ ta tục chất mình khơi tê. Bà bút bạc bồm kêu này dương, bà ông, bà sát lúc mình bán thoáng ta hưởng mình sẽ đạp nâng tầm mong. Bà sẽ đạp bà ông, bà bán, thoa mà tiến, bà sao chiếng, ami sẽ tiền, thoa mà tiến, chniach ọc tiền tầng lại. Biện nâng thời do ta bà vô quát, biện nâng vì ọt đào ta chịa quát ta tiết á, quát ọc sẽ đạp ngủ, ọc sẽ đạp, hương anh đào ta chịa quát. Trong lước ưu tia ho bị rương mình mùi, bà đây quát nóng á, quát sẽ đạp là vô nè, rõ ngay, hơi mình nâng quát lụa chạp hùi, tè quát mình thông mà màn tê, bà đây quát sẽ đạp là vô nâng nóng nóng. Hai mình đang lụa chạp hùi, mình đang quát mình sẽ đạp, thế mấy con mình sẽ đạp ấy, hai đạp bê ta nó quát đạp ro ngay, đạp hơi quát bao lư, ai bảo quân quát đạp hết tất khẳng, quát mình sẽ đạp, đó là bê dương từ xua con, nhom từ xua cho mình đạp cho mua hè, thằng mình đã đạp là vô đấy, nọ xua cả chả nó hả, về bậc cái sẽ đạp, hai đạp bê ta nó có thằng nhóm sẽ đạp ro ngay, cầm vị thi nó nhom trôi chắc nó nhom bao lư, ở dây nó sẽ đạp tiền, đừng dây nó quát tham mà chứ, quát tham bởi vì bậc cái á, chơi hồ si, đây ta si lôi nhóm mấy nó ngay coi sẽ đạp là vô, bán si ro ngay nó. Ta nó có tha ơi, có thằng rất dôm sẽ đáp bên tua mơ, bực nhom họ si mà ngay hot trong ngõm, là nghiệt mình làm hai ron tới tư, ta nó có tha, nhom không bạc ở những lư đấy, vậy nó có tha, lư ron ngay bầm đằng dây tham mấy anh klong chân ngõm, bực công đã tục trận tình tế trong là vô rất vô nó bọc trâu là tích đằng say con vô bài, một kích là vô rosi, thôi nhé, tất hệ na, nơi chung binh vót chia tập quân prao mình bàn tê. Bà bút pi nè, bà hà nón trong khối, anh nón nà, ta tha cốt đã dụ song khai nè. Hai nà sạch lục để prao bàn, bà ổng, chả nó nè, nơi chung binh vọt chia tập quân nâng, nơi cái bài là bong vọt nâng, anh nón ta tha cốt đằng, sạch lục ổng ní prao mình bàn tê, sạch ta đạp bàn si ấy, bà ổng muốn nâng tàu prao sạch lục nè, bà ổng chặt sạch lục chia buồn phụ, bà ổng mơ cả chụp, bắn té, nhom thua bàn này dây, chả đòn hay, âm pi chầm nát nạ rồi bỏ mình nu, đại bà bút. Chặt đâm bay prao sát lục, lấy nhom trong lược ưu tiên họp toa luôn nhom tích đâm bay ở bong ôn nghe dul, đôi dương linh sờ giống á, dương linh sờ, linh mà tu tới, khơi sờ tu, cái số ta sờ thấy ban tu hay chẳng, hai học sinh ban toàn tu, cái việc muốn kế việc tu, đó là linh mà tu tiệt tới, khơi tu khla tiệt à, cái số ta thấy ban sờ tu khla, khla anh nơi ta tu chẳng, thà tâm tu và toa năng anh năng sờ sao tích, cái số thà học sinh nó mạch ban tu. Thà áp sinh toàn tu nó sợ vì sao khlang mà vì toàn tu đó linh mà sợ tu thì tới sợ sao khlang nó tu thì ra nó sao mà gặp lúc tiền cái số thà mách sợ sao khlang nó tu thì ra hay áp sinh nó thay ban bằng tu thì ra thà nó sợ score linh toàn ngọt tiết cùng tu đài nó nông ban đó bị na khla bộ nhẹ tu pliêm nó ngay và bút pra brom kru này dương pra ông thà bộ miên sạch thia samประยุทธ์bộ miên sạch thia samประยุทธ์nắng ca chẩn đoán và bút ban đó bị na và mô cái liềnព្រះសរិបុត្រណាបញ្ញវគិណាពួកអស់ហ្នឹងជាពួកមានសទ្ធាសម្បយុទ្ធស្ដាប់អត់មានយកតថេទៅជាមួយទេទៅស្ដាប់ឲ្យពិចារណាទាំងអស់ហ្មងជាមនុស្សដែលងាយនឹងចូលធម្មជាតិពីខាងក្រៅទៅហ្មងខ្លាចអីបានជាមិនស្ដាប់បើប្រើពាក្យល្អបន្តិចថាយើងមានខួរក្បាលមួយដែរតែខ្លាចអីទៅស្ដាប់មើលចូលមើលតែធ្មប់ហ្មងអីមិនក៏មិនស្ដាប់វាទៅវាមិនមែនធ្មប់ទេគ្រាន់តែអង្គុយស្ដាប់ចូលណាត្រូវជឿលើក្បាលខ្លួនយើងបើសិនណាជានិយាយពាក្យអាក្រក់បន្តិចថាខួរទៅណាខួរគាត់ទៅស្ដាប់គេចូលមើលតែធ្មប់អង្គុយពិចារណាអាងខួរខ្លួនអញនិយាយខុសអញមិនចូលនិយាយត្រូវបានអញចូល
ដល់ពេលមិនស្ដាប់ហ្មងទៅស្ដាប់អីវាអ្នកនយោបាយតែម៉េចខ្លាចស្ដាប់ទៅចូលសិលតែហ្មងហ៎ដូចធ្មប់តែហ្មងឯយ៉ាងម៉េចលែងជឿក្បាលខ្លួនឯងឯងលែងជឿខួរខ្លួនឯងឯយ៉ាងម៉េចអ្នកដែលទៅស្ដាប់ហ្នឹងគេស្ដាប់ហើយគេយកបញ្ញាដែលគេធ្លាប់រៀនសូត្រយកទៅផ្ទៀងមើលសម្ដីលោកនឹងមើលវាត្រឹមត្រូវអត់តើតែអញ្ចឹងបានមានព្រះអាទិត្យរះមកយើងបានទទួលពលឺព្រះអាទិត្យបើថាស្ដាប់មិនបានស៊ីហើយព្រះអាទិត្យកុំថារះមួយថ្ងៃមួយរះមួយថ្ងៃ10ក៏មិនភ្លឺដល់បុគ្គលប្រភេទនោះណាពុទ្ធព្រះបរមគ្រូនៃយើង4អសង្ខ័យហើយមួយសែនកាប់ទៀតបានមានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងមួយចំពោះអ្នកដែលស្ដាប់មិនបានស៊ីនោះណាព្រះត្រាស់ដឹងមួយថ្ងៃ10ក៏មិនដឹងដែរមិនបានកាយទេអញ្ចឹងពីព្រោះអីចិត្តវាបណ្ដាលហ្មងអ្នកក្រុមទី1ការជំនាន់ពុទ្ធហ្នឹងមានព្រះសិរីបុត្រប្រមោគលានបញ្ចវគិអីហ្នឹងផ្ទុះផោភ្លាមមុនគេតែហ្មងស្ដាប់យល់ខួរក្បាលពិចារណាទៅឃើញថាត្រូវហើយអាចិត្តហ្នឹងក៏បណ្ដាលឲ្យចង់ងើបទៀតអាហ្នឹងគេហៅសម្បយុទ្ធមានន័យថាដល់ព្រមរវាងការយល់ត្រូវហើយអាចិត្តហ្នឹងបណ្ដាលចង់ឲ្យយើងធ្វើទៅទៀតមានអ្នកខ្លះនោះដែលយើងចាត់ទុកថាស្រូវសើមតិចនោះមានន័យថាគាត់យល់ថាត្រូវប៉ុន្តែគាត់អត់មានចិត្តចង់ងើបទេនៅដដែលគាត់ដឹងថាសង្គមហ្នឹងវាទាល់តែមានការចូលរួមទាំងអស់គ្នាធ្វើបានកើតគាត់យល់ថាអញ្ចឹងប៉ុន្តែពេលទៅផ្ទះវិញគាត់សងំដដែលនឹងអត់សម្បយុទ្ធទេគ្រាន់តែយល់ថាត្រូវទេហ្នឹងមិនមែនពួកអ្នកស្រូវស្ងួតទេគឺថាស្រូវសើមយូរទៅបានគាត់ងើបមួយមកទៀតមកអានោះពួកមានសទ្ធាសម្បយុទ្ធហ្នឹងមិនត្រឹមតែយល់ខ្លួនឯងទេជាសាវករបស់ព្រះអង្គយកពួកហ្នឹងពង្រីកគំនិតរបស់ព្រះអង្គទៅទៀតបើមិនអញ្ចឹងទេប្រោសសត្វលោកអត់អស់ទេក្នុងជីវិតរបស់តថាគតក្នុងមួយអាយុរបស់មនុស្សលោកហ្នឹងយ៉ាងច្រើនណាស់100ឆ្នាំចុះបើសិនណាជាមិនពឹងសាវកដែលមានសទ្ធាសម្បយុទ្ធជួយប្រោសអត់អស់ទេខ្ញុំចេញមកធ្វើខ្ញុំគិតអញ្ចឹងខ្ញុំថាបើខ្ញុំម្នាក់ឯងទៅមិនរួចទេប៉ុន្តែខ្ញុំដឹងថាស្ដាប់រយល់ប្រកាសជាមានខ្លះមិនខានទេពួកមានសទ្ធាសម្បយុទ្ធហ្នឹងអញ្ចឹងបានខ្ញុំអត់ចុះទៅចងសកម្មជនទេពួកចុះទៅចងមិនដឹងជាមុខណាពិបាកណាស់អ្នកខ្លះមករកតលុយពួកខ្ញុំធ្លាប់ធ្វើនៅក្នុងគណៈបកសំស៊ីខ្ញុំដឹងណាគណៈបកផ្សេងកំពុងកើតមកហ្នឹងវេទនាចិត្តងាប់រឿងលុយហ្នឹងចងជាមួយសកម្មជនហ្នឹងបានលុយនិយាយល្អអត់បានលុយនិយាយអាក្រក់ពិបាកណាស់ដល់ពេលអញ្ចឹងចាំមើលពួកមានសទ្ធាសម្បយុទ្ធស្ដាប់រយល់ឮទៅនេះអាអូននេះដែលទៅរកយើងនេះសទ្ធាសម្បយុទ្ធនេះស្ដាប់ឮទៅវាឆក់គ្នាឆ្នាំណាមកគ្រប់នឹងមនុស្សប្រហាត់គ្នាមិននៅមួយទៀតកើតខ្ញុំដឹងថាស្ដាប់ទៅគង់តែយល់ទេគង់តែមកខ្លះទេដល់ពេលមកខ្លះអានឹងដូចប្រេងអញ្ចឹងគៀលើយកហ្មងអាខ្ទុះមុនគេយកមកថាយកមកធ្វើអីយកពង្រីកបន្តហើយខ្ញុំសង្ឃឹមថាមនុស្សភ្ជាប់ជាមួយនឹងប្រយោជន៍អ្វីដែលខ្ញុំរកឃើញគឺអំណាចរបស់ប្រជាពលរដ្ឋនេះគឺការបង្រួមអំណាចរដ្ឋនេះប្រជាពលរដ្ឋគាត់ស្ដាប់យូរគាត់ដឹងថានឹងប្រយោជន៍ទាំងអស់គ្នាខ្ញុំជឿទៅលើប្រយោជន៍ទាំងអស់គ្នាហ្នឹងប្រយោជន៍រួមហ្នឹងប្រជាពលរដ្ឋគាត់ស្ដាប់យូរទៅគាត់ឃើញតែប្រយោជន៍របស់គាត់មែនយូរទៅធ្វើហើយយូរទៅគាត់ងើបហើយប៉ុន្តែបងដៃងើបអ្នកមានសទ្ធាសម្បយុទ្ធសិនដូចស្រូវអញ្ចឹងខ្ទុះអាស្ងួតសិនដល់ពេលលីងយូរទៅបានខ្ទុះអាសើមតិចដល់លីងយូរទៅបានខ្ទុះអាសើមខ្លាំងតិចនៅសល់ប្រមាណពួកស្កកហ្នឹងបានដល់ពួកស្ដាប់បានស៊ីបើចង់ឲ្យអញស្ដាប់ឲ្យអីអញមកពុទ្ធលោកថាមានតណ្ហាទិដ្ឋិមានអ្នកពួកមានតណ្ហាហ្នឹងពួកបានតំណែងតួនាទីពួកហ្នឹងស្ដាប់មិនយល់ស្ដាប់មិនក៏មិនយល់ពុទ្ធលោកថាមានហេតុមានផលហេតុវានៅផលរបស់វានៅហេតុរបស់វាក៏បានធ្វើធំហ្នឹងបានមានតួនាទីហ្នឹងស្ដាប់អត់យល់ដល់តែពេលអស់តួនាទីហ្នឹងយល់ភ្លាមតែហ្មងនិយាយដូចតែយើងអញ្ចឹងដឹងថាសង្គមនឹងពុកអលួយពុកអីដូចតែយើងអញ្ចឹងបានពុទ្ធលោកប្រាប់ថាពេលតថាគតនៅណាកុំទៅប្រោះឆន្ទមាតឲ្យសោះព្រោះឆន្ទមាតនេះអាងតថាគតឲ្យតែពីណានិយាយស្អីបន្តិចវាទៅមុខគេហើយឆន្ទមាតគេនិយាយណាកុំបាច់អ្នកឯងមកអួតគ្មានអាណាខ្លាំងជាងអញទេអញតាំងពីពុទ្ធអូសសេះមកជាមួយអញទៅណាក៏ទៅជាមួយអញណាដល់ពេលអញ្ចឹងមានប្រោះបានឯណាអំនួតនោះព្រះអង្គដឹងឧបនិស្ស័យឆន្ទមាតចាំតថាគតបរិណិព្វានអស់ហេតុអត់មានអ្នកអាងឆន្ទមាតដាក់ឲ្យមានអ្នកហ្នឹងដល់ពេលពុទ្ធបរិណិព្វានស្វាងបដ ாய் ទិដ្ឋិមានអ្នកហ្នឹងគឺកើតមកពីអីពួកក្មេងៗវានៅមានកម្លាំងវាគិតឃើញថាវានៅឆ្ងាយពីងាប់យើងនិយាយធေါ်អាតអីវាថាអូគឺនិយាយអីស្ដាប់អីទុកនិយាយចាស់ចូលវត្តទៅរឿងហ្នឹងមិនងាយទេពីព្រោះវាយល់អញ្ចឹងអ្នកមានតួនាទីអ្នកមានរូបសម្ផស្សស្អាតអ្នកមានសញ្ញាបត្រធំបើយើងនិយាយមកប្រើអញ្ចឹងទៅស្ដាប់នៅក្នុងវត្តហ្នឹងកូនលោកនេនទូចស្ដាប់បានសក្រាចវត្តស្ដាប់មិនបានទេយាយជីធម្មតាស្ដាប់បានដល់ពេលប្រធានយាយជីស្ដាប់អត់បានបដ ாய் គាត់កំពុងតែពលគាត់កំពុងតែរៀបចំចាត់ចែងយាយជីដូចគ្នាគាត់កំពុងតែមានតំណែងគាត់មានស្ដាប់បានទេខ្លាចយាយជីនឹងស្ដាប់ធွာយើងទៅគាត់ត្រួតត្រាលែងកើតគាត់អស់តែតំណែងយាយជីនឹងភ្លាមគាត់ស្ដាប់បានដល់យើងអញ្ចឹងព្រោះដាច់ឫសគល់របស់វាហើយអញ្ចឹងបានថាកន្លែងខ្លះកុំញាប់ពេកកុំប្រោះបខំពេកទុកឲ្យដល់កាលតែដល់កាល
ត្រូវទៅឯងតែហ្មងនៅក្នុងគណៈបកមួយអញ្ចឹងដែរគេមិនចូលមួយយើងទេគេថាយើងនិយាយខុសមិនខុសព្រោះយើងទេព្រោះតថៈនៅក្នុងនោះលំអៀងដោយស្អប់ដោយស្រឡាញ់ដោយអកតេណាមួយនោះតាមេភូមិឯគេដកចេញម៉ាត់និយាយដូចតែយើងមកអញ្ចឹងដូចតែគ្នាស្ដាប់បានដូចតែគ្នាអញ្ចឹងអញ្ចឹងបានថាប្រជាពលរដ្ឋខ្មែរខ្ញុំនិយាយឲ្យខ្លីបន្តិចចុះស្រួលបងប្អូនយកទៅពិចារណាខ្ញុំឃើញភាគច្រើនណាគាត់មិនមែនជាមនុស្សដែលស្រឡាញ់សេចក្តីល្អទេគាត់ជាមនុស្សដែលខាតប្រយោជន៍គេសម្ភារអាស៊ីសេរីអីញឹកញាប់គាត់យំគាត់ស្រែកតាមរដូវហើយយំស្រែកហ្នឹងមិនមែនម្នាក់ពីរនាក់ទាំងកងទាំងភូមិជួនកាលមកឃុំទៀតណោះនាំគ្នាបាតកម្មយំស្រែកប្រាប់អាស៊ីសេរីគាត់ប្រាប់ថាម៉េចទេគាត់ប្រាប់ថាកាលពីមុនបោះឆ្នោតថាធ្វើបន្លាយទឹកឲ្យខ្ញុំដល់ពេលបោះឆ្នោតហើយអត់ឃើញធ្វើបន្លាយទឹកឲ្យខ្ញុំសោះឃើញតែខូចមែនតែនសន្យាឲ្យអត់ធ្វើខូចណាស់ហើយចុះគាត់មានគិតថាខ្លួនគាត់ខូចទេហ៎អាណាងាប់អាណាអញមិនដឹងអាណាយួនយកដីណាអញមិនដឹងអញដឹងតែមុខផ្ទះអញយកស្លឹកឆ្នោតទៅទម្លាក់ពួកអញចង់បានអាខ្នល់មុខផ្ទះអញជនរួមជាតិអញឯណាយំលហេមឡាមអញមិនខ្ចីខ្វល់ដល់តែពេលគេបោកគាត់គាត់ថាគេអាក្រក់ណែត្រង់ចំណុចហ្នឹងដែលខ្ញុំនិយាយថាគាត់មិនមែនស្រឡាញ់អំពើល្អទេហ្នឹងណាហែងពុកអលួយណាហែងអយុត្តិធម៌ណាថៃបានអយុត្តិធម៌ព្រោះវាពុកអលួយវាស៊ីតែឯងវាមិនឲ្យខ្ញុំស៊ីផងបានខ្ញុំមកចូលគណៈបកហ្នឹងឃើញទេមនុស្សប្រភេទហ្នឹងតែបានស៊ីត្រឡប់ទៅវិញហើយអញ្ចឹងនៅក្នុងគណៈបកប្រឆាំងច្រើនណារត់ពីសង្គមសប្ងៃទៅចូលឯនោះមិនមែនដោយសារស្អប់សង្គមហ្នឹងទេដោយសារមិនបានពុកអលួយក្នុងសង្គមហ្នឹងដល់អញ្ចឹងទៅគុំគ្នាពុកអលួយក្នុងគណៈបកប្រឆាំងហ្នឹងទៀតអញ្ចឹងបានសង្កេតខ្លួនឯងមិនមែនទេតើតែយើងបានតំណែងបានតួនាទីហើយយើងនៅតែឈឺឆ្អាលនឹងអ្នកដទៃទៀតអានឹងបាននឹកល្អអ្នកខ្លះអត់ទេបានតំណែងខ្លួនឯងហើយស្រួលហ្មងហើយច្រើនទៀតមនុស្សអញ្ចឹងអ្នកដែលបានតំណែងតួនាទីខ្លួនឯងហើយនៅឈឺឆ្អាលនឹងអ្នកដទៃទៀតអានឹងបានមនុស្សស្រឡាញ់សេចក្តីល្អខ្ញុំលើកឧទាហរណ៍បន្តិចចុះលោកយាយលោកតាប្រហែលថាខ្ញុំនឹងយកពេលវេលានឹងនិយាយនយោបាយត្រង់ចំណុចហ្នឹងបានខ្ញុំថាសេរីចិត្តខាងក្នុងឲ្យស្រួលបួលសិនបានខ្ញុំចាប់ផ្ដើមនិយាយចូលរឿងនយោបាយខ្លះខ្ញុំឃើញនៅក្នុងគណៈបកសំរងស៊ីហ្នឹងណាកាលពីមុនខ្ញុំនៅក្នុងគណៈបកហ្នឹងណាខ្ញុំឃើញថាគណៈបកហ្នឹងបកពួកនិយមពុកអលួយច្រើនណាហើយខ្ញុំចេះតែនិយាយដើមមេខ្ញុំហ្នឹងនៅក្នុងគណៈបកហ្នឹងនិយាយជាមួយគ្នាអញ្ចឹងហើយគេថាហើយវាស្នាឯងចេះតែនិយាយដើមមេបានមុខឯណាយកទៅលក់យើងហ្នឹងទៅលក់ឲ្យប្រជាពលរដ្ឋដាច់អីតើមុខប្រធានយើងហ្នឹងត្មងខ្ញុំថាអគ្គលេខាធិការបកហ្នឹងមិនមែនខូចទេខូចអាមេហ្នឹងបើសិនណាជាអាមេហ្នឹងមិនការពារអគ្គលេខាធិការនៅមួយគ្នាមិនកើតទេអគ្គលេខាធិការឲ្យមេហ្នឹងដូចប្របេមាត់ឲ្យថ្មិញអញ្ចឹងប្រពុតលោកថាបណ្ឌិតមិនដែលនៅជាមួយពីលបានទេមនុស្សធឺណាវានៅជាមួយគ្នាធឺហ្នឹងហេអគ្គលេខាការក្រអានបានលោកប្រធានយើងល្អខ្ញុំថានឹងចង់បានតំណែងអីហ្នឹងចង់ចូលចិត្តលោកប្រធានជាងគេទៅទៀតប៉ុន្តែអគ្គលេខាធិការវាមានបកពួកវាដែរដល់អញ្ចឹងវាមិនឲ្យចូលចិត្តអ្នកណាចង់ចូលចិត្តលោកប្រធានអគ្គលេខាធិការគេមិនឲ្យចូលចិត្តរៅឆានណាដល់ពេលខ្លួនមិនបានចូលចិត្តខ្លួនខឹងអគ្គលេខាធិការតាមពិតមកពីមេបកទេហេមិនមែនទេមកពីអគ្គលេខាធិការបើដកតែអគ្គលេខាធិការដកតែបកពួកនៅជុំវិញចេញល្អហើយដល់តែពេលតស៊ូតតាំងជាមួយគេយូរទៅវាអត់បានតំណែងដល់អត់បានតំណែងលូតចេញមកខាងក្រៅបកជេរលោកប្រធាននឹងគ្មានខ្វះចន្លោះទេអាខុសតើណានិយាយដូចឯងកាលពីជំនាន់នោះដែរនិយាយដូចគ្នាគាត់ដឹងទាំងអស់កាលពីជំនាន់នោះថាលោកប្រធានខុសមិនឯងថាគាត់ថាមិនមែនទេដល់ចេញមកក្រៅបកជេរដូចគ្នាថាទៅដូចគ្នាហើយចំណែកយើងវិញណាកាលពីនៅក្នុងបកហ្នឹងបានតំណាងរាហើយនៅតែរុកដោលនិយាយតែលោកប្រធាននឹងចេះចុះខ្ញុំបើសិនណាជាប្រធានល្អអគ្គលេខាធិការអាក្រក់អាជុំវិញអាក្រក់ខ្ញុំតស៊ូតខំក្បាលដាច់ស្មៅក៏ខ្ញុំមិនចេញដែរក៏ប៉ុន្តែខ្ញុំថាមេនឹងខូចត្មងមេនឹងខូចត្មងនៅអាម៉េចបើបាក់ឈ្មោះគេហើយមេនឹងខូចទៅទៀតទៅតស៊ូអាម៉េចខ្ញុំថាផ្ទះមួយបាក់អស់ហើយខ្ញុំឆ្លោះជាមួយគេក្នុងបាក់ហ្នឹងឆ្លោះរឿងមេនឹងត្មងអាផ្សេងគេថាអាក្រមអាក្រក់ប៉ុន្តែល្អអាមេខ្ញុំថាអាមេនឹងអាក្រក់ហ្មងខ្ញុំនៅតែថាអញ្ចឹងហ្មងចាំមើលយូរគង់ប្រជាពលរដ្ឋឃើញច្បាស់ហើយអាមេនឹងត្មងហើយគេថាអត់ទេអាក្រមពួកអីពីព្រោះសមត្ថភាពរបស់គេលក់ឲ្យប្រជាពលរដ្ឋអត់បានតើទុកមេនឹងលក់ខ្ញុំនិយាយថាអញ្ចឹងត្រង់ចំណុចហ្នឹងដែលខ្ញុំចេញមកពីក្រៅបកមកណាអ្នកដែលចេញពីគណៈបកសំស៊ីច្រើនណាប៉ុន្តែអត់មានចូលមកខ្ញុំមួយទេអត់ចូលទេពួកអីពួកឆ្លោះគ្នាជាមួយខ្ញុំតាំងពីនៅក្នុងបកម៉េះថាវាសនាឯងធ្វើនយោបាយអត់ចង់បានស្លឹកឆ្នោតហ្នឹងធ្វើទៅអីខ្ញុំថាធ្វើទៅជួយរាជទៅអានិសង្ឃវាមកតាមក្រោយសម្អាតចិត្តយើងមែនតើឲ្យស្អាតពិតជាជួយរាជមែនតើជួយរាជជួយមែនតើកុំបាច់គិតអីខ្ញុំទាមទារឲ្យបង្កើតកម្មវិធីពុទ្ធសាសនាអប់រំប្រជាពលរដ្ឋខ្ញុំថាបង្កើតតាំងពីក្នុងបកម៉េះគេថាមិនមែនជាវិធីរកស្លឹកឆ្នោតទេខ្ញុំថាកុំបាច់គិតរឿងស្លឹកឆ្នោតប្រជាពលរដ្ឋយើងអារឿងសាសនាបោកប្រាស់គ្នាហ្នឹងយាយហ្នឹងដាក់លុយនឹងកប៉ៅអត់បានទេកូនចៅឲ្យលុយបន្តិចគេបោកយកលុយអស់ហ่ะយកទៅធ្វើបុណ្យធ្វើទានវែងវាន់ហ្នឹងបង្កើតកម្មវិធីជួយបញ្យល់គាត់ឡើងគេថាមិនបានស្លឹកឆ្នោតគេគិតតែរឿងស្លឹកឆ្នោតអញ្ចឹងខ្ញុំថាប្រជាពលរដ្ឋគាត់វិចអង្គដើររមមនុស្សល្អទេអាមនុស្សល្អមនុស្សអត់ចង់បានស្លឹកឆ្នោតអញ្ចឹងហេអត់បានស្លឹកឆ្នោតទេគេអត់ព្រមធ្វើតាំងពីនៅក្នុងបកនេះអត់ព្រមធ្វើ
การเงี้ยนะได้ประดาวตลอดสลักชนาเกเธอแต่มองแต่นั่งก็ชลวกเนี่ยจะกูกาขยมท่าสลักชนาตกจีเรื่องตีปีละจุยเรียจีเรื่องตีมวยเกออดเต้เกประดาวตลอดสลักชนาบ่มเชื่อบางปนเรื่องใดทะเลไอ้เหมือยอตะเอาขณะปะเหมือเกยอตะเธอเลยคัตตือรัฐาภิบาลเปลี่ยนอาจได้นั่งพองเกดอกเสียไอ้ซะเอาแต่เฮียนแต่เซ่เลยคัตตือรัฐาภิบาลเกอัดเธอเปลี่ยนหมองเกท่าเบิดเธอจะได้ขณะปะซ้ำหนึ่งสิขยมยำเคยมูลหะจังยำทากลมนะกลมแต่เซ่ดักรถโยจะเต้วะกลมเธอดำนาวมวยดักรถโยจะเต้โคตรกาเลยอ่ะขณะปะจีจนเกอัดเธอยืงละเธอเต้จะได้นโยบายเข้าใจเกก็แต่เรื่องเกงจังนะจังบ้านบองปอนเรียนสังเกตเมื่อยูบองปอนเคยเนี่ยตรองจำนวนนั่งบางขยมทาในมวยคณีอัดการบองปอนเกเจตเทกขยมทันเนี่ยไปเจตปไตยรวบรวมคณียมดังรวบรวมระเบียบมันแล้วดาวเป็นยัยเปลี่ยนนั่งสรัวประดอยขยมทักเกณฑ์สัตว์เนี่ยเจตปไตยต่างอ้อแค่รวบรวมคณีเต๋อบุขยมปนัดกาตายเนี่ยอะไรปนัดกามนึกเข้าใจจะโจมเวนาการขยมเข้าจะมองให้บองปอนเอาขยมนักกบอชนาเอาให้บทัศอัพกลางจะดึงตัวยึดดาวแกนคณีตะมองแกนคณีมองกับบอชนาโคตรนั่งนั่งโคตรนะกบอชนาเอาจับตะมองให้บรุ่นขยมมาโจกนาปะซัมซีออเตโจกนาปะกำสคาออเตตกเอาไปเจียบรอดนั่งกวาดเตอไปเจียกาปัดเตอบ้านัดนั่งกวาดมันออกจัดเตมานัดเดียเตอบ้ามานัดเตมันออกจัดมานัดเดียเตอให้เบิกขยมช่วยบ้านยมช่วยเอาคณะปะนั่งฉับชเนี่ยดำไปเอาบองปอนฉับดังโดยถ้าโกพอกเนยจองภูมิโกเชิงเปียมนวมเคลียตื่นสมตักนมโกหรือมุโกยมาพักเก็บเอากุบเคลียเขาเยยตาขนมภูมิเอาตื่นยังงั้นจำเดือดอุติหอนะบาสนาจีเยืองตะแคงกวาดกระดาษเปล่าเมื่อบำเรืองอะไรกว่าทาเยืองนั่งสวนจังบานไอ้บันบอกแข็งเก็บบัตรตักบัตรใดเตอบันนังบ่ทาเมียนมาโตเมียนลาเนี่ยดักกวาดเอาเลื่อนติดเตอดักเอาเลื่อนติดเตอดอกอะไรนงเตอไอ้บานอัดโกนั่งยอมมาพักไปบนดองตะกวาดดังไงต่อไปเป็นการ์ดนั่งกวาดดังไงเบอร์เรียงตบกวาดมันบานเต้นจังรุ่นกวาดแทนต้องจำนวนนั่งอเมริกันไปทากลมโจลนะปะกลมมันนี่กลมโจลนะกลมมันนี่สลับมันนึกนะโอ้ยยัวจังโจลแล้วกลมมันนี่ละอเกี่ยหายโจลข้างอาเซียนอยู่ว่าโจเลยโจลกลมมันนี่ละออเมริกันถ้าดำใบสังครัวเชียดนึงเลงเอาลูกเพลิงติดสันเน่าแต่เป็นน่าลูกเพลิงเลี้ยรถมาวิ่งมองอาณามันแมนกุมมันนี่ก็ทากุมมันนี่ได้เรียงตะมองอะไรเรียงแมนอดเรียงจังเจียดเยื้องบ่ทาเกนี่เยัยนึงอัดเพิ่มสดับแพทพอเลยจังใส่ล้างมือตะดานอัดเพิ่มมือตะหนามือเรียงไปดาวเมาส์นะมือตะดานฮีกระหนักปะนึงตอนบานกันหนาจึงเอากวาดกันสันเตยยืงไม่ดังงอไปอุมาตายืงเมียนโกนกับมอมเกมเอาแต่ดังโกนยืงโอ้อัดใจมือรักมือเรียงไงอัดแต่เสิร์ฟมือประวัติรุกน้องภูมิน้องไอ้เนี่ยโอ้กาเวียสันตะบันดังย่องเมียนโกนกับมอมมาเมินไม่ไม้ตั้งมาเมินนั่งอัดเมียนบอดไปซาวไอ้ตั้งอ๋องจันเบากับมนระเบียบไม่ขย่อมเมียนเอาเจือขย่อมไม่นะขย่อมประโยชน์ให้พอมวยเอาใจตามเมิลยำทับพูดนะเจียสัจจะทอบลูกยัยลูกตาทลอบสมกวามันนึกพูดนะบาพูดไปดามภูมิพูดมวยปีใบบวนปรามประมวยอะพูดไอ้เลื่อนแต่ดอจองภูมิไอ้เลื่อนแต่ตาไอ้ดามภูมิต้องซาโรงให้มันเกิดดังกระหายอะพูดบานโจกใจเต้พูดบานโจกใจเต้แต่ทะเลอะจองภูมิมาแล้วเกซาโรงมาไว้จังพูดไอ้เลื่อนเมนตรึสไลเมื่อเก่งใหญ่ทามเกอาจพูดมันนึกถึงออกเนี้ยขนมระยะเปรย์ใครบานปัญตาเกมันอาจพูดมันนึกถึงออกเนี้ยมาโยบานเนี่ยเกมได้พูดบานเนี่ยปัญเมื่อเกพูดถึงออกเนี้ยเกอาจพูดขนมระยะเปรย์ใครบานปัญตาเกอาจพูดมันนึกคลาเกอาจพูดมาเล่ามาชีวิตบึกยมใหญ่ปีอากาศท่าปะช่วยถึงเกเบาปะช่วยบัดตามันสวยเลยแต่เตี้ยไว้ดอกขาอ๋อให้มือมกกระจกพอวันละครวนจมเบนกิโลเมียนปะช่วยถึงเกเบากัดปะช่วยนั่งเจนก็เอาต่อโกนต่อใจบวกการโกนมักเมียนอาปะช่วยนั่งเตี้ยถึงเกเบาเตี้ยอดเจเมลยังปรับมีบกกระเล็กขนาดนั้นถ้าโดนอามุนนานใจอดสดาไปก่อนตอนบานกันนัดเอากวาดกันสันเตอร์ให้กวาดมาสู้ดังดาวเธอไอ้สันเนี่ยไปเชียร์เธอไปตัวแต่บานกันอำนาจบานเกดังดาวไม่ก็เหมือนเมื่อประเทศอเมริกไม่ก็เมื่อประเทศเชือนเลือนสัตว์ไปกระจนประเทศนี้เธอไปกระจนแมนประเทศนี้เธอไปกระจนตอนบานกันนัดเจ้เกให้เยอะมาสู้ดังดาวหัวเสียดำไปทลังเมื่อสมัติเพียบดำไปทลังเมื่อมันนึกเขาจะนึกละเนี่ยไอ้แต่ตัวการเรียนต่างบานอดเขาเนี่ยแต่ซัวสัตว์ต่ำนึกเชิงคลั่งแมนเยืองแต่ซัวปวดเละเป่ากดเตะใดนึงเต้สัตว์ต่ำนึกเชิงกลางแต่ซัวเกซัวตั้งปีมุนตอนเอาโกได้ตอนเรียบกาได้สวยสั้นสวยใช่โกนอันตกหนึ่งกระตุกป่ะตอนเอาใจมาได้เห็นก่อนตอนบานกันนัดมานัดพังเอากดกันสะเมิลเมียนโกนกับมอมมาเมินไม่ไม้ตั้งมาเมินอัดเป็นซอลมวยเต้ว่าเล่นได้ระเบียบหนงแกทำนึกหลงงเรียนวิบัติไปสาวครวนไอมนุษย์ฉลาดเรียนวิบัติไปสาวเนี่ยเดตเคยเนี่ยเดตเจ๊อันถาวอาการเป็นมุนวิจงอ่ะโลดจอกชิรัวบักกะกออันบัดโลดเลยอันดังแต่โลดจอกชิรัวบักกะกออันบัดโลดเลยดังนะมองบัดไปสาวเนี่ยเดตให้ไอ้ลิงจำบัดไปสาวครวนไอ
ngọt hay bầm nước mà ha là ngông với nha bọt bị sao luôn ấy có riêng bàn á ta hương chăng bông ôn mơn chứ bông ôn sờ lạnh cái nặng bạc bị môn máu sờ lạnh nhé bọt sờ lạnh men national tê bạc cót chia sờ lạnh nhé mình đang chia sờ lạnh như riêng ấy cho mình đăng tê sờ lạnh như riêng ấy cho mình đăng cái pan sờ lạnh như man national đoแต่ bọt national rồi hãy khơi nằm mình đâu chất quạt tham mà chứ quạt thác cá bị muốn đôi men chăng nhé đo pe lấy chăng à mình men tê cứ chăng tăng bị du mau đôi bông ôn cho nơi tư khẳng cào mìnhนึกมันเนี้ยชอในตื้อขังหลักบางปอนท่าเฮ้ยมวยนั่งในขังหลักปีผู้กอดในขังกาหรอกอดท่ามวยนั่งในขังหลักต่อไปกอดดาวเวียงแต่ในขังหลักเป็นกอดท่าเฮ้ยมวยนั่งแต่ในขังกาแท้หรือแมนเต้มวยนั่งชอแต่นั่งมาดองลูกยัยในขังกาแต่บ้านจีตามวยนั่งในขังหลักต่อไปลูกยัยเวียงมาขังหลักเคยมวยนั่งในขังกาแมนแต่นั่งแต่นั่งเบานั่งตั้งปีมนก็เบาแต่จังได้บ้านลูกยัยเมื่อมันสกอลต่อไปเลยลูกยัยเมียนปัญญาแต่ลูกยัยเมื่อสกอลลูกยัยท่านั่งกาปีมนโดยแมนจังเด็ดต่อไปเลยบ้านนัดแซ่บตื่นจังวิ่งอัดพร้อมประตูครัวไอเต้อัดพร้อมประตูครัวไอทักครัวไอนั่งอันเมื่อจะลอมเต้อัดเต้ประตูท่านั่งกาปีมนละอเต้ต่อไปเลยอักขวานนั่นเนี่ยแมนเต้นั่งเวตาปนน้องปันกาปีมนสลันเป้ประพุทธลำเอียงแต่อักเตะเมื่อไปมันยุลต่อไปเลยเมียนจำแนกดังติ๊กเมื่อยุลเขินต่อไปเลยนักบัดปีศาจบิดหลบจันเบาเก่งจังต่อไปเนี่ยทำไมตั้งตีนะตาสลันเป๊กตั้งเมื่อมันเคยตีนะดอกแกให้ไอ้เมื่อพร้อมมือเลยมันตอนบานกันนัดเอากันสันขยมไอ้บางปอนเรียนชโลเมื่อตำหนาก็เมื่อดานนะเมื่อดานมีในทางเวดาวหัวตะหายกาโกนเอาเวียให้บันดังอดเมียนเมื่อจังให้เมื่อเรียงเวียเมื่อตำหนาเวดาเมายังเมื่อดังมองสัวนะอากาเป็นมนแบบเบาไอ้คลาโอ้อันสลันเป๊กกับเป็นมนนั่งพลิกซัวพลิกนอมสลันเป๊กอะไรอดเตโอ้อันสลันเป๊กกับเป็นมนนั่งพลิกซัวพลิกนอมสลันเป๊กอะไรอดเตให้แต่ไว้บ้านจะขยมมาซาในยัยปีกรมประชังพลังไหมบางปอนตอนบ้านการทำงานนึงขยมประชังมวยประเจี๊ยบรอดนะพวกประเจี๊ยบรอดก็ทำไมประเจี๊ยบรอดก็ท่าเนาะแต่ไวเกสันได้แต่ไวไอ้คนนี้เองขยมท่าเกส่วนมือดิมือหัวใจกันเราทำไปบาร์ไงส่วนมือดิตั้งยัยไอ้เจี๊ยบยัยบ้านกาไอ้ประพฤติลูกปราบทำมาเจ๊เรื่องแต่เพื่อให้ตรำตราตีมวยปิดตีปีเมียนประยาวตีใบดอกกาลตั้งใบนั่งเถอซ้ำประยุทธ์โจขณีพร้อมขณีจำยัยปิดเมียนประยาวดอกกาลยืมแต่เจรัฐาภิบาลถ้ารัฐาภิบาลเถินใจเรินจ๊อกปิดเด้ปิดปั้นเมียนประยาวเจ๊วัดประยาวยัยตัวงอที่เขาเกมเธอเด้เดี๋ยวอาเจ้าลวยแต่บาดเธอก็จะบินกุยเจอาเจ้าบ้านประยาวเจ๊วัดประยาวเรื่องแต่เมียนประยาวเธอไหมนอแต่กับอาศัยกับไอ้มาเสียระบองแต่ที่กี่ลวยตีดเรื่องไปนั่นนั่งอ่ะเขายืมอัดเผิงเธอแต่ตามจัดระบองยืมขยมมันขยมทารัฐาภิบาลไปส่วนเมื่อเต้ในอัดทำไมเนี่ยเป็นตอนบ้านการทำนัดตั้งขยมตั้งเกมเมื่อหายเนี่ยติดจันเบาเกตีดเฮก้มเคยไงมันเลยหลังง่วงเรียนไปบัดไปสอบคนไอ้กำบานะจันเบาเก่งมันจังคือทำเมื่อแต่เรื่องเนี่ยการทำนัดนั่งอัดทำไมอัดเกิดเลยตรองจะน้อยนึงนะแต่ขยมเจ้าทาพวกเนี่ยทำไมเขาจังเบาไปเจียบรอดนะมันนุสะท้อนนะบางปอนอุติหอถ้าบางปอนเพลิงใช้เตี้ยฮะเพลิงใช้เตี้ยฮะอันเนี้ยดดเตี้ยหรือเหม่อไหมนะพวกวินักเคยแต่ยืงเมียนยืงไอ้ดดเตี้ยตั้งเนี่ยยืงใช้หอยเมียนลุยคลวนกล้าเมียนไอ้กล้าประโมไอ้ใบวันบันติ้งตัวจ่อมาได้นะฮอตแต่เอาไอ้เจ้าลุยเจี๊ยบไปได้จัดลุยจ้ะยืงกับพวกใช้เตี้ยให้ไปได้จัดลุยกระนั่งนะแน่ปะเจี๊ยบรอดกับพวกเวแต่เนี้ยขนมสังคมนั่งรถจังใต้เห็นเบาปะเจี๊ยบรอดเตี้ยกระนั่งบางปอนจะไปจานนะเมื่อตรองจะน้อยนึงได้ขยมท่าเอาเมื่ออันเนี้ยอันจูในวันนึงเตอประหยัดอันเนี้ยอันจูในวันแต่ขยมตั้งเกประหยัดเบาติดบางปอนอัดตัวเป็นนัดมือกาปีมันบางปอนจันเบาเกพรัวแต่อัดมืออันเนี้ยไม่ก็แต่ปีมืออันเนี้ยจะอะไรเมาติดนะอันเลิกขยมเรียนไอ้บางปอนมือเกทำมาเจ๊เกทานเนี้ยประเจี๊ยบเธอปไตยเมียนตัวในตีมาดับใบบางราประเจี๊ยบปรอดบาตัวในตีนัวบางราประเจี๊ยบปรอดอัดบานเกลี่ยจอกปีตำไหนไงนะสระใบต้นน่ะเนี้ยประเจี๊ยบเธอปไตยเกยอมนัดมาดับใบช่วยประเจี๊ยบปรอดตับช่วยอัดบานเกจอกเจนปีตำไหนยอมมาเธอไอ้พี่บ้านแต่แผลคายนั่งก็อัดช่วยประเจี๊ยบปรอดบานแต่ได้แล้วอะไรอย่างเงี้ยแต่ชอบมือกระดาษปะประชังกาปีมนนะก้อนใหญ่ทำมาเจ๊ก้อนในขนมกระดาษปะฝนสมบัติเกดดอกไอ้ตำนางเรียกก้อนก็ทัดดอกจังเข้าให้ปีปลุกไอ้ตำนางเรียกเจี๊ยบตำนางไอ้ประเจี๊ยบปรอดเมียนแต่ประเจี๊ยบปรอดได้ดอกบ้านก้อนใหญ่จังอ่ะให้ก้อนซ้ำในยามวยประเจี๊ยบปรอดขย่อมมันดอกตำนางเรียกนามวยเต้ใหญ่แต่นักบอลพลแห่งอะกระเตะเด่นสัวทั้งลูกเวสนาเกดดอกรุ่นไอ้เมาใหญ่แมนเรื่องนังเต้บอลพลย่อมก่อนจังเอาฉลองมือใส่เด็กกัดหากัดมันเพ้อดอกเปกัดปะเตี้ยกัดเธอเอาให้ตากัดดันดอกย่อมหลังเวลเป็นรัศพีเกมันดอกไอ้เหล็กขัดเด็กกัดสนาส้มเอาแต่รัศพีดอกย่อมดอกไอ้ดอกเตี้ยใบบุญดองเนาะเคยไงดอกเปคล้วนกัดจับดามดอกให้ติ๊กดอกบอลพลสลันเป๊ะใช่เมื่อมเคยเนี่ยดอกเปเมื่อมเคยดอกเปจันเบาเกทาอันนึงกลายเป็นมลละอดอกเปอะไรกระตันจังกัดตาตาได้ตั้งแต่ปัญญยืงตั้งลำเอียงสลันเป๊ะเมื่อมเคยตำนางเรียกกัดทากัดมันดอกกัดบ้านดอกหายบอลพลเรียนเมื่อละตำนายหัวไงเกี่ยมีอัญญาทอเจียดดอกสลายบิเวียดไดทลีก
គណៈបកសំរងស៊ីបានមួយអេងជាអៀងអគ្គលេខាធិការគណៈបកសំរងស៊ីអនុប្រធាននោះសួរថាសពថ្ងៃអារឿងដីធ្លីនឹងកើតប៉ុណ្ណាកាន់តែជ្រុនឡើងកោហើយសួរថាអេងជាអៀងនោះអគ្គលេខាធិការដោះស្រាយកើតទេអត់កើតទេហើយហេតុអីកុំចោះពីតំណែងមកឃើញអ្នកប្រជាធិបតេយ្យយកតំណែងមកដើម្បីជួយប្រជាពលរដ្ឋតែជួយមិនបានគេចោះហើយនោះមិនក៏មិនចោះមកមិននៅសង្ងំស្ងៀមគៀមហ្នឹងពួកប្រជាពលរដ្ឋក៏អត់ដឹងក៏អត់ចេះមើលក៏អត់ដឹងអីទេគឺថាសង្ងំស្ងៀមសុំតែសេចក្តីសុខហាមាត់ចាំហ្មងដូចយកនុកមកញុកចូលក្នុងមាត់តែហ្មងក៏អត់មើលហ្មងអត់មានសុខណាបានមកពីការសង្ងំអញ្ចឹងទេសុខមិនមែនផ្លូវនឹងទេសុខទាល់តែយើងតាមមើលបើបងប្អូនតាមមើលតាមដានរថយន្តតាមដានទូរទស្សន៍ឲ្យគ្រប់នាទីទាំងអស់គ្មានពីណាបោកបានមួយទេនៅក្នុងសង្គមមួយសម្បូរពោពេញទៅដោយមនុស្សតាមដានព័ត៌មានណាសង្គមនោះរីកចម្រើនហើយពីព្រោះអ្នកបោកចេញអត់រួចទេអ្នកបោកងើបមុខមកមិនរួចប្រជាពលរដ្ឋដឹងតែហ្មងឥឡូវមើលគណៈបកនោះទៀតប្រធានគណៈកម្មការមហាផ្ទៃនឹងការពារជាតិយឹមសវណ្ណប្រធានគណៈកម្មការនៅក្នុងរដ្ឋសភាណាអាចច្បាប់កងទ័ពបងប្អូនមានចាំហ៎គណៈបកសំស៊ីអត់គ្រប់គ្រងទេអកតបកិច្ចយោធានោះគណៈបកសំស៊ីអត់គ្រប់គ្រងទេច្បាប់នោះហេតុអីបានចេញមកគាត់ថាធ្វើអត់បានទេរាំងខ្ទប់អត់បានទេពីព្រោះអំណាចពីលើសកត់សកិនទៅណ៎ឃើញទេខ្ញុំថាបោះឆ្នោតតាមប្រព័ន្ធសមាមាត្រអាខាងលើសកត់ទៅគេថាមិនមែនទេគេថាបើមេគេវិញអត់សកត់ទេមិនបានមិនសកត់ព្រោះវាត្រូវចិត្តខ្លួនឯងបានឯងសកត់ដល់ពេលអត់ត្រូវចិត្តមិនសកត់ដូចតែគ្នាខ្ញុំថាដាក់ប្រព័ន្ធឯកតនិយមទៅឃើញទេមានធ្វើអីកើតបើមិនធ្វើកើតទេហេតុអ្វីក៏មិនចេញពីប្រធានគណៈកម្មការនោះមកមិនឈប់ទៅមិនក៏នៅរយៈតំណែងអូប៉ុណ្ណឹងឲ្យមើលមិនឃើញទៀតហ្នឹងបោកហេតុបោកផលមុននឹងឲ្យកូនគេបោកហេតុបោកផលណាបត់ពិសោធន៍កាលពីអញធ្លាប់ចាញ់បោកគេអញ្ចឹងឥឡូវមករបៀបហ្នឹងមកទៀតអត់មានមើលឃើញឲ្យគាត់សាកម្ដងទៅចង់ថាទេចូលព្រៃទៀតហ្នឹងសាកម្ដងទៅតាមទៅអញ្ចឹងតាហើយប្រជាពលរដ្ឋខ្មែរគាត់អត់ដែលបន្ទោសខ្លួនគាត់ទេគាត់បន្ទោសតែគេហ្នឹងគាត់ថាគាត់ចាញ់បោកអ្នកនយោបាយច្រើនហើយអីណាណីហ្នឹងគាត់អត់បន្ទោសថាមកពីគាត់ល្ងងទេគាត់ថាតែមកពីគេហ្នឹងហេតុអ្វីបានជាខ្ញុំចេះតែវាយប្រជាពលរដ្ឋពីព្រោះរឿងវានៅត្រង់ហ្នឹងអារឿងគេបោកប្រកាសហើយថាពិតជាគេបោកម៉ែឲ្យយើងទៅបដៅបើគេមើលងាយកូនឯងត្រង់ណាថាកូនឯងរៀនបានតិចថាកូនឯងក្របើកូនឯងពិតជាស្អប់គេមើលងាយមិនមែនទៅវាយគេទេកូនទៅប៉ាងស៊ីឲ្យមានទៅរៀនឲ្យចេះទៅយើងក៏ដូចគ្នាដែរបើស្អប់ទៅកុំមកស្អប់គួយតែជេរគេរហូតសពថ្ងៃនៅតុកកាហ្វេអីច្រើនណាខ្ញុំប្រើពាក្យថាពួកអត់លុយអង្គុយទាយបងប្អូនដែរឃើញទេលេងបៀចាញ់អស់ហើយហ្នឹងខ្លួនឯងកាលពីមានលុយចាញ់អស់ហើយលេងហើយហ្នឹងដល់រហូតលុយចាក់មិនបានអង្គុយចាំមើលណែអញថាចេញឃ្លោកមិនចាក់តាមអញគេចាក់ក្តាមដល់ពេលបើកឡើងឃ្លោកណ៎ឃើញត្រូវធ្វើតាមអញត្រូវបាត់ប៉ុន្តែចាក់អស់ហើយលុយខ្លួនឯងហ្នឹងអស់លេងហ្នឹងបើខ្លួនឯងចំណាប់មិនអស់លុយទេអស់លុយបាត់ហើយពួកអស់លុយអង្គុយទាយអាប៉ោងគេចាក់5ចាក់6ចាក់តាមអញដល់ពេលបើកឡើង6ឃើញបើដាក់តាមអញត្រូវម៉ាច់ប៉ុន្តែមុននឹងដាក់តាមអញហ្នឹងអស់លុយបាត់ហើយហ្នឹងពួកអ្នកអង្គុយជុំវិញតុកាហ្វេជាពិសេសនៅភ្នំពេញសម្បូរណាអ្នកវិភាគនយោបាយអ្នកនយោបាយចេះចាំមើលចេះណាប៉ុន្តែសិតតែចាញ់បោកគេខ្លះកបុតជើងអាខ្លះចូលព្រៃចិត្តងាប់អស់មកកណោសើតែរឿងចាញ់បោកគេហ្នឹងចាញ់បោកគេដឹងប្រហែលដងមកអង្គុយធ្វើឯងចំណាប់ថឹកណាស់ចឹងយោបាយគេធ្វើចេះទៀតអូអាពួកនេះគ្មានបានកាយទេអាពួកនោះចេះសើតែរឿងចំប៉ុន្តែសរុបសេចក្តីទៅសត្វតែពួកអត់លុយអង្គុយទាយហ្នឹងសពួកធ្លាប់ចាញ់បោកគេមកកណោហើយហ្នឹងហើយរួចមកធ្វើគ្រូនយោបាយចេញចោលសត្វតែពួកអត់លុយអង្គុយទាយអាណាគេទៅជឿឯងបើខ្លួនឯងខ្លាំងការនៅមានលុយចាក់ត្រូវបាត់ហើយនៅអង្គុយជុំវិញតុកាហ្វេសត្វតែធ្លាប់ចាញ់បោកគេហើយមកប្រាប់ឲ្យនយោបាយចេះចោលចំណាប់ខ្មែរយើងសម្បូរអញ្ចឹងឥឡូវខ្ញុំងាកមកដល់រឿងពធតិចស្អីដែលវាមានប្រយោជន៍សម្រាប់ជីវិតសម្រាប់ខ្ញុំផ្ទាល់ណាខ្ញុំថាស្អីក៏ដោយឲ្យតែមានប្រយោជន៍សម្រាប់ប្រជាពលរដ្ឋខ្ញុំក្នុងការផ្លាស់ប្ដូរផ្នត់គំនិតពីព្រោះខ្ញុំឃើញស្រុកគេណារីចម្រើនទៅបានគឺដោយសារផ្នត់គំនិតរបស់ប្រជាពលរដ្ឋគេអញ្ចឹងខ្ញុំឃើញថាប្រទេសខ្មែរយើងកាន់ចំសាសនាត្រូវនឹងត្មងចំសាសនាត្រូវពីព្រោះពធដែលជាមេរៀនរបស់ពុទ្ធនេះណាគឺអត់ឲ្យយើងជឿទេឲ្យយើងស្ដាប់ហើយមានហេតុមានផលពិចារណាអាហ្នឹងជារឿងសច្ចៈរបស់ធម្មជាតិហ្មងនៅក្នុងសាសនាគេផ្សេងតែព្រះថាសួរមិនបានទេសួរច្រើនពេកចុះនរកណាសួរពីរឿងព្រះមិនបានទេគម្ពីរថាម៉េចគឺអញ្ចឹងចំណែកបរមគ្រូនៃយើងអត់អញ្ចឹងទេណាព្រះអង្គឲ្យសួរឲ្យនាំឲ្យដេញដោលរហូតទៅដល់យល់អញ្ចឹងកន្លែងហ្នឹងខ្ញុំចង់រំលឹកលោកយាយលោកតាពីរឿងកិច្ចប្រតិបត្តិពធបន្តិចសួរថាព្រះធម៌ជាអ្វីមុននឹងចូលទៅប្រតិបត្តិពធលោកយាយលោកតាត្រូវស្គាល់ត្រង់ចំណុចហ្នឹងជាមុនសិនត្រូវស្គាល់អំពីគោលការណ៍គ្រឹះនៃពធសិនពធជាស្អីពធគឺជាមេរៀននៃកិច្ចប្រតិបត្តិជីវិតដើម្បីសេចក្តីស្ងប់សេចក្តីសុខគឺស្ងប់ណដ្ឋិសន្តិបរាំងសុខខាង
លោកយាយលោកតាសម្គាល់ទៅនឹងឲ្យបានប្រធរគឺជាមេរៀននៃកិច្ចប្រតិបត្តិជីវិតដើម្បីសេចក្តីស្ងប់មិនមែនជាមេរៀននៃកិច្ចប្រតិបត្តិជីវិតដើម្បីឲ្យបានអានិសង្សទេលោកយាយលោកតាសប្ងៃទៅវត្តទៀមទាតែអានិសង្សនឹងខ្ញុំធ្វើបុណ្យចេះទៅកើតជាទេវតាអត់បើខ្ញុំចង់កើតមកជាអ្នកមានរូបសម្ផស្សស្អាតមានលុយមានកាក់ថាបើខ្ញុំចង់បានអានិសង្សបែបនេះឧទាហរណ៍ថាខ្ញុំចង់បានរូបស្អាតខ្ញុំចង់បានកើតទៅជាតិក្រោយមានតើខ្ញុំត្រូវធ្វើបុណ្យអីនោះជាអានិសង្សតាចំណែកពធគឺជាមេរៀននៃកិច្ចប្រតិបត្តិជីវិតដើម្បីទៅរកសេចក្តីស្ងប់តាសេចក្តីស្ងប់នៅពេលណាស្ងប់នៅពេលចិត្តរបស់យើងលែងចង់បានអានិសង្សហ្នឹងមិនខ្ចីចង់បានវាស្ងប់តាដែលមិនចង់បានវាចេះតែបានព្រោះអានិសង្សជាផលអមព្រោះកាលណាយើងធ្វើសេចក្តីល្អទៅផលអមនឹងកើតមានឡើងឧទាហរណ៍ថាយើងចង់ទៅជួយគេយើងគិតតែពីរឿងជួយទៅដល់ពេលជួយយូរគេស្រឡាញ់យើងដល់អ្នកដទៃគេក៏លេចឃើញមកថាធ្វើម៉េចដើម្បីឲ្យគេស្រឡាញ់ខ្ញុំដើម្បីឲ្យគេស្រឡាញ់ហែងទៅជួយគេទៅដល់ពេលទៅជួយមិនមែនដោយសារចិត្តល្អឯណាចង់ឲ្យគេស្រឡាញ់ឯនោះតាខុសអីពធនេះបាត់តាពធត្រូវធ្វើម៉េចឲ្យចិត្តនឹងល្អចិត្តល្អនឹងវាចេះតែបណ្ដាលឲ្យចេះតែចង់ជួយគេអានោះចិត្តទេវតាដល់ពេលចិត្តទេវតាព្រះពុទ្ធប្រាប់ដល់គ្រូនៃយើងព្រះអង្គហៅថាម៉េចខ្លួនជាមនុស្សចិត្តជាទេវតាមនុស្សទេវយោងកំណើតនៅទេវតាពួកចិត្តយើងល្អទៅធ្វើបុណ្យដើម្បីឲ្យចិត្តល្អហ្នឹងណាពធគឺជាមេរៀននៃកិច្ចបប្រតិបត្តិជីវិតដើម្បីសេចក្តីស្ងប់ព្រះធម៌ដែលជាមេរៀនចងក្រងដោយព្រះពុទ្ធហ្នឹងគឺជាមេរៀននៃកិច្ចបប្រតិបត្តិជីវិតដើម្បីឲ្យបានសេចក្តីស្ងប់លោកយាយលោកតារាល់ថ្ងៃលោកយាយលោកតាទៅវត្តដើម្បីអីលោកថាទៅដើម្បីធ្វើបុណ្យលោកយាយលោកតាខ្ញុំអាសូរត្រង់ថាអស់លុយអស់ពេលវេលាអស់កម្លាំងបើត្រឹមតែហួចខ្លួនអត់អីទេនរោអបាយភូមិធម្មជាតិនេះអត់ស្គាល់អ្នកណាទេអត់ស្គាល់ថាអ្នកឯងកោលតងោលអត់ស្គាល់ថាអ្នកឯងស្លៀកសអត់ស្គាល់ថាអ្នកឯងបួស10 20ភាសាស្លៀកស្បង់ពណ៌លឿងអត់ស្គាល់អីទាំងអស់ព្រោះធម្មជាតិនៃចិត្តនេះវាអត់មានតួអញនៅក្នុងនោះទេវាអត់ថាអាណិតយាយនេះណាវ៉ៃគាត់ធ្វើបន់ទាំងខុសទាំងត្រូវទោះបីខុសឬក៏ត្រូវក៏ដោយយើងឲ្យគាត់ទៅឋានសួគ៌មួយទៅហ៎ព្រោះគាត់ខំប្រឹងណាស់វាអត់មានយល់អញ្ចឹងទេវាអត់ស្គាល់យើងទាំងអស់ធម្មជាតិនៃចិត្តនេះគឺអត់ស្គាល់យើងទាំងអស់អ្នកឯងចង់យួរបាយទៅវត្តយ៉ាងម៉េចក៏ដោយទៅធ្វើបន់ហ្នឹងទៅធ្វើបន់ដើម្បីឲ្យចិត្តស្អាតចិត្តយើងស្អាតណាបើលោកយាយអត់ទៅធ្វើបន់ក៏ដោយឲ្យតែចិត្តលោកយាយស្អាតបើស្នាជាចិត្តលោកយាយស្អាតហើយលោកយាយអត់ទៅធ្វើបន់អត់បានពួកអីពួកចិត្តវាបណ្ដាលឃើញគេនោះពិបាកទៅឃើញគេពិបាកទៅសួរទៅព្រោះរឿងចង់បានបន់ថាអត់ទេអត់មានចង់បានបន់ផងពួកអាណិតគេនោះចិត្តនងហើយខ្លួនជាមនុស្សចិត្តជាទេវតាហើយបើស្នាជាយើងទៅព្រោះតែចង់បានអានិសង្សមកអញនេះអាហ្នឹងនរោពួកអីពួកចិត្តរបស់យើងមិនមែនចិត្តសប្បុរសហ្នឹងប្រពុតលោកទេថាម៉េចធ្វើបន់បានបន់ធ្វើបាបបានបាបតើលោកយាយលោកតាស្គាល់អត់អមិនហៅថាធ្វើបន់បានបន់ធ្វើបាបបានបាបហ្មងធ្វើបន់ដើម្បីអីថាដើម្បីជំរះអកុសលឲ្យចេញពីក្នុងចិត្តឲ្យចិត្តរបស់យើងទៅជាសប្បុរសអាចិត្តសប្បុរសនឹងហើយយោងកំណើតនៅទីខ្ពស់អានិសង្សរបស់វាគឺទេវតាឯណោះសុគតិភពឯណោះពួកអីពួកចិត្តយើងសប្បុរសខ្ញុំសួរលោកយាយលោកតាចេះបន្តិចថាដៃលោកយាយលោកតាប្រឡាក់ហើយលោកយាយលោកតាទៅលាងដៃបានអីលោកយាយលោកតាយកសាប៊ូដុសលាងដៃហ្នឹងបានអីបានស្អាតហ្នឹងណាបានបន់មានន័យថាបានស្អាតហ្នឹងណាបានស្អាតចិត្តហ្នឹងណាអស់អាធម្មជាតិកំណាញ់អស់អាធម្មជាតិបៀតបៀនអស់អាធម្មជាតិពុលលោកធម៌ហ្នឹងទៅវាអស់ទៅដល់អស់ទៅចិត្តនឹងវាស្ងប់ហើយស្ងប់ហ្នឹងលោកយាយលោកតាត្រូវប្រកបជាមួយបញ្ញាយ័តមិនយល់អាណាធ្វើអីធ្វើទៅអញមិនដឹងទេអញដឹងតែទៅវត្តអញស្ងប់អីអាហ្នឹងមិនមែនស្ងប់ទេមិនដឹងមិនលឺរឿងគេប៉ុន្តែដឹងលឺណាស់រឿងអញណាអញគិតតែពីរឿងអញទៅវត្តឯនោះចិត្តអាក្រក់ហ្នឹងចិត្តអាក្រក់ណាស់ណាអញមិនដឹងមិនលឺរឿងគេមែនប៉ុន្តែអញដឹងលឺណាស់រឿងអញកុំប៉ះអញបន្តិចអញភ័យខ្លាចបាបអញចាំមើលប្រពុតព្រះបរមគ្រូនៃយើងមើលកាលនៅបរមពុរិស័ទហ្នឹងតាំងពីកើតជាសត្វជ្រួលច្រាលតែរឿងជួយគេហ្នឹងអញ្ចឹងបានគេថាទានបារមីបញ្ញាបារមីឧបេក្ខាបារមីពាក្យថាបារមីហ្នឹងមានន័យថាម៉េចអង់គ្លេសថា perfect ខ្មែរយើងថាសុក្រិតបើថាទានគឺទានសុក្រិតតែហ្មងណាប្រពុតសុក្រិតហ្នឹងមានន័យថាម៉េចគ្មានចង់បានអីជួយប្រកាសជាជួយហ្មងគ្មានចង់បានអីគ្មានចង់បានអានិសង្សអីទាំងអស់ប៉ុន្តែអានិសង្សវាកើតមានឡើងចឹងមកគេសួរប្រពុតថាព្រះអង្គរូបស្អាតហ្នឹងព្រះអង្គធ្វើបុណ្យអីព្រះអង្គទេសនាអំពីបុណ្យដែលនាំឲ្យរូបស្អាតប៉ុន្តែសួរថាព្រះអង្គចង់បានថាអត់ទេព្រះអង្គធ្វើបុណ្យណាធ្វើទានបារមីតាទានបារមីមានន័យថាទាន perfect ទានសុក្រិតគឺឲ្យគ្មានចង់បានអីសឹងថាហួសពីម្ដាយឲ្យកូនទៀតណាម្ដាយឲ្យតែកូននឹកឃើញថាកូនអញធំឡើងចាំអញវិញនៅមានគិតចិត្តអញ្ចឹងតិចប៉ុន្តែលោកយាយលោកតាច្រើនណាស់ម៉ែឪគាត់មិនសូវគិតអញ្ចឹងទេគាត់ថាគាត់អាណិតកូនគាត់ឲ្យទៅតែហ្មងពួកអីពួកឲ្យគឺឲ្យតែហ្មងបារមីហ្នឹងគឺមានន័យថា perfect សុក្រិតឲ្យទៅតែហ្មងមិនមែនបារមីដូចយើងបារមីចូលនោះទេមែនទេ
នឹងមានន័យថាបើទៀនគឺទៀនសុទ្ធទៀនគឺទៀនសុទ្ធឧបេក្ខាចិត្តនឹងគឺឧបេក្ខាបារមីហ្មងឧបេក្ខាចិត្តនឹងថាមិនរវល់ទាំងអស់មិនរវល់ទាំងអញនឹងទៀតណាប្រពុតលោកអត់ដែលរវល់នឹងខណ្ឌ5នឹងផងអញក៏មិនគិតដែរគិតតែពីរឿងគេលោកចាក់ហ្មងលោកជួតហ្មងចិត្តនេះមិនមែនចិត្តសត្វក្នុងថ្នាក់ទាបទេចិត្តសត្វក្នុងថ្នាក់ខ្ពស់ព្រះអង្គចែកឲ្យហើយឃើញទេខ្លួនជាមនុស្សចិត្តជាទេវតាមនុស្សទេវោខ្លួនជាចិត្តជាមនុស្សមនុស្សស័កមនុស្សសោខ្លួនជាមនុស្សចិត្តជាខានមនុស្សដេរឆានណោខ្លួនជាមនុស្សចិត្តជាប្រែតមនុស្សសប៉ែតតោព្រះអង្គចែកមនុស្សតាំងពីនៅរស់ឲ្យហើយឲ្យដឹងខ្លួនយើងឲ្យដឹងខ្លួនយើងឲ្យសម្គាល់ខ្លួនយើងបានថាខ្លួនអញខ្លួនជាមនុស្សចិត្តជាអីបើខ្លួនជាមនុស្សចិត្តជាទេវតាហើយចិត្តនឹងវាទៅចាប់ជាតិត្មងវាទៅចាប់ជាតិតាមដំណើររបស់វាត្មងបើយើងស្លៀកពាក់សស្លៀកច្បងចពស្លៀកអីក៏ដោយបើទេសនានឹងគៀងកឲ្យតែគេចូលបច្ច័យមកដើម្បីអញដើម្បីលាសការៈខ្ញុំទៅប្រាប់លោកតាអាចារ្យអីច្រើនថាបើទេសរបៀបប្អូនឯងអញ្ចឹងទៅលោកយាយលោកតាលែងមានសទ្ធាជ្រះថ្លាលែងមកកសាងពហិកសាងវត្តអីហើយខ្ញុំថាបើសំណាជាលោកយាយលោកតានោះគាត់សពបរោះមែនគាត់នៅអត់សុខទេពហិវត្តនោះគាត់មិនមែនកសាងដើម្បីខ្លួនឯងណាបើគាត់សពបរោះមែនគាត់កសាងជាងមុនគាត់មកដើម្បីព្រះអង្គនឹងហ្មងឃើញព្រះអង្គធ្វើធម៌ព្រះអង្គលោកយាយលោកតាហ្នឹងគាត់អាណិតតែហ្មងគាត់មកតែហ្មងគាត់សពបរោះតែហ្មងណាមិនមែនគាត់មកដោយវែងដោយសពថ្ងៃទេគាត់មកវែងដោយសារគាត់មានអញហ្នឹងគាត់ធ្វើដើម្បីអញហ្នឹងលោកយាយលោកតាធ្វើបុណ្យដើម្បីចិត្តស្អាតលែងជាពាក់ជាមួយនឹងអានិសង្សទៅរកសេចក្តីស្ងប់ពធគឺជាមេរៀននៃកិច្ចប្រតិបត្តិជីវិតដើម្បីទៅរកសេចក្តីស្ងប់ឃើញទេដើម្បីទៅដល់កិច្ចប្រតិបត្តិជីវិតបានព្រះពុទ្ធលោកឆ្លងកាត់ដំណាក់កាល3ដំណាក់កាលទី1គឺដំណាក់កាលចេះនិងចាំចេះនិងចាំកើតមកពីណាចេះនិងចាំកើតមកពីស្ដាប់ហើយនឹងអានបើលោកយាយប្រហែលមិនសូវចេះអានទេព្រោះសភៅធម៌ជ្រៅជ្រៅអញ្ចឹងលោកយាយស្ដាប់ប៉ិនស្ដាប់ហើយមិនមែនជាដំណើរចប់ត្រឹមស្ដាប់ទេស្ដាប់បានតែចេះហើយចាំទេណាពធគឺជាមេរៀននៃកិច្ចប្រតិបត្តិជីវិតដើម្បីទៅរកសេចក្តីស្ងប់លោកយាយចាំឲ្យបានត្រង់ចំណុចហ្នឹងប្រធរជាមេរៀនរបស់ពុទ្ធហ្នឹងគឺជាមេរៀននៃកិច្ចប្រតិបត្តិជីវិតដើម្បីទៅរកសេចក្តីស្ងប់សេចក្តីស្ងប់ហ្នឹងហើយគឺបរមសុខគឺនិព្វានគឺចិត្តដែលប្រាចាកការចង់បានទាំងឡាយជាពាក់វៈវិនទាំងឡាយចិត្តលែងប្រតេងបតោងជាមួយនឹងអានិសង្សប៉ុន្តែអានិសង្សហ្នឹងគឺជាផលអមវាមកជាមួយនឹងទង្វើជាកុសលហ្នឹងតែហ្មងជួយគេគ្មានចង់បានអីទាំងអស់គេស្រឡាញ់ពេញភូមិព្រោះតែអីព្រោះតែគ្មានចង់បានអីហ្នឹងរូបស្អាតទ្រព្យសម្បត្តិកើតមានឡើងកើតនៅក្នុងសុគតិភពពីព្រោះអីថាពីព្រោះវាជាផលអមនៃទង្វើជាកុសលកាលពីធ្វើនោះធ្វើគ្មានចង់បានអីទេណាព្រះពុទ្ធលោកឲ្យទានបារមីមានន័យថាទានសុទ្ធឲ្យគ្មានចម្ពាក់ឲ្យព្រោះអាណិតអាសូរបារមីហ្នឹងទានបារមីមានន័យថាសុទ្ធអត់មានអីបន្តិចនៅក្នុងអត់មានខ្លែងបន្លំនៅក្នុងរឿងហ្នឹងបន្តិចឧបេក្ខាបារមីគឺឧបេក្ខាចិត្តគឺប្រកបជាឧបេក្ខាកូនគេកូនអញស្រឡាញ់ស្មើគ្នាកុំថាតែកូនគេតែខ្លួនអញហ្នឹងក៏អញស្រឡាញ់ស្មើនឹងអ្នកដទៃឧបេក្ខាបារមីច្បាស់លាស់តែហ្មងគឺចិត្តរបស់យើងថ្លឹងទៅគឺអញ្ចឹងតែហ្មងទៅធ្វើបុណ្យធ្វើទានពីព្រោះទាននេះជាទានបារមីគឺជាទានសុទ្ធឥឡូវយើងសម្គាល់តែភ្ជុំបិណ្ឌចាស់និយាយពីមនុស្សទៅខាប់ពេញវត្តទាំងអស់សួរទៅធ្វើអីទៅដើម្បីអញទៅដើម្បីអញដើម្បីឲ្យបានបុណ្យមកអញណាមិនមែនដើម្បីអ្នកដទៃទេបើទៅដើម្បីលោកសង្ឃឆាន់ណាមិនមែនទៅថ្ងៃហ្នឹងទេពីព្រោះលោកសង្ឃអត់មានខ្វះអីឆាន់ទេថ្ងៃហ្នឹងយកទៅចាក់ចោលទេថ្ងៃហ្នឹងមិនមែនទៅដើម្បីគេទេគឺទៅដើម្បីអញបានបុណ្យព្រោះថ្ងៃហ្នឹងអញត្រូវទៅបើមិនជឿឈប់ដល់ថ្ងៃហ្នឹងប្រសងអត់មានអីឆាន់មិនមែនទៅទេមិនមែនទិញអង្គ3 4បាវឬក៏អង្គ4 10គីឡូត្រីងៀតមកកតុយមិនមែនទៅវត្តថ្ងៃអត់បុណ្យទេពួកអីអានោះអត់បានមកអញទេបានតែគេប្រពុតលោកធ្វើទានគឺទានបារមីទានសុទ្ធទានបារមីនឹងមានន័យថាសុទ្ធហ្មងលោកទៅមើលលោកសង្វេគក្នុងចិត្តទៅណាលោកដឹងថាអូសត្វលោកវែងវាន់ដើម្បីអញគ្រប់គ្នាទាំងអស់សត្វលោកធ្វើដើម្បីអញអត់បានទេអាចធ្វើមិនចង់បានអីហ្នឹងវាបានជាធម្មជាតិដូចជាធម្មជាតិអញ្ចឹងហើយពេលត្រាស់ដឹងព្រះអង្គអត់ចង់និយាយសោះពីព្រោះសត្វលោកវែងនឹងអញខ្លាំងណាស់ចម្ពាក់នឹងអញខ្លាំងណាស់មិនព្រមធ្វើដើម្បីអ្នកដទៃទេអាចធ្វើដើម្បីអ្នកដទៃនឹងហើយគឺបានមកអញបើធ្វើដើម្បីអញគឺបានអកក្រិចមកអញនឹងបានអាលោភៈបានអាស្អិតតតមកអញនឹងត្រង់កន្លែងហ្នឹងបងប្អូនសម្គាល់ឲ្យបានប្រពុតលោកទានបារមីឧបេក្ខាបារមីបញ្ញាបារមីលោកសុក្រិតណាស់លោកយល់ណាស់មួយគឺធ្វើព្រោះចិត្តអាណិតអាសូរចាកកត្រឡប់ទៅអត់មានចង់បានអីហ្នឹងអានិសង្សវាកើតមានឡើងអាយុវែងរូបសម្ផស្សស្អាតកើតក្នុងតកូលខ្ពង់ខ្ពស់វាជាអានិសង្សតែលោកយាយធ្វើដើម្បីអានិសង្សគឺមានន័យថាលោកយាយញុកចូលតណ្ហាគឺចង់បានហ្នឹងដល់ពេលញុកចូលតណ្ហាដូចយើងទៅលាងដៃដើម្បីដៃស្អាតវាមិនបានស្អាតបានអាប្រឡាក់មកវិញអញ្ចឹងបានខ្ញុំថាអស់ពេលវេលាអស់លុយកាក់អស់កម្លាំងខិតខំបើត្រឹមតែរួចខ្លួនមិនអីទេ
ទៅនរកណាហើយបើអ្នកណាទៅទេសនាពីព្រោះចង់ប្រវាញ់លៀបគេមកវិញព្រះពុទ្ធលោកប្រាប់ថាសត្វលោកទាំងអស់មានកម្មជារបស់ខ្លួនការគិតប្រាថ្នាចង់ធ្វើអ្វីមโนពពាំងកមាធម្មាចិត្តដល់មុនអ្វីទាំងអស់អត់មានទេវតាណាក៏ទេវតាលោកមានចិត្តរបស់ទេវតាកត់ខ្លួនឯងដែរអត់មានពីណាតកត់ពីណាទេអត់មានទៅបើកក្រាំងនៅយមរាជឯណាកត់ឈ្មោះអត់មានទាំងអស់គឺចិត្តជាអ្នកថតចិត្តយើងនឹងបើកភ្នែកមើលបើកតិចស្ដាប់នឹងថតទាំងអស់បើមិនថតអត់ចាំទេចេតនាល្អថតបុណ្យចេតនាអាក្រក់ថតបាបអញ្ចឹងបានប្រពុតលោកអ្នកដែលលួចគិតអំពើអាក្រក់លោកអាណិតណាមโนទុច្ចរិតថតបាបមិនទាន់តែបានទៅជួយគេផងគ្រាន់តែមានមโนសុចរិតចិត្តនឹងបុណ្យចង់ទៅជួយគេបានបុណ្យលំដាប់ទី1គ្រាន់តែចង់សិនហ្នឹងឃើញទេត្រង់ហ្នឹងរឿងនាងអណោជាកាលពីទៅបូជាព្រះសរិរិកធាតុព្រះសម្មាសម្ពុទ្ធនាងអណោជាបូជានឹងផ្កាអនងតែមួយគឺគ្រប់គ្នានិយាយពីផ្កាភ្ញុយសពបែបសពយ៉ាងទាំងអស់លើតែធ្វើបុណ្យទៅនឹងបានបុណ្យនោះខំនាំគ្នាទៅដល់និយាយពីថ្វាយចង្ហាន់ថ្វាយផ្កាភ្ញីសពគ្រប់បែបយ៉ាងនាងអណោជាផ្កាអនងព្រៃមួយបានបុណ្យច្រើនជាងគេដោយសារអីអំណាចនៃសេចក្តីជ្រះថ្លាអោអាត្មាអញឲ្យវាគ្មានអីសោះក្រងគេចង់ទៅគេដែរចង់ទៅនឹងគឺចង់ទៅបូជាមិនមែនចង់ទៅបានអីទេនាងអណោជាកើតមកជាទេវតាធំជាងគេមានរូបសម្ផស្សស្អាតជាងគេហេតុអ្វីពីព្រោះដួងចិត្តជាធម្មជាតិមិនមែនដោយសារអំណាចនៃទ្រព្យសម្បត្តិដែលយើងបានធ្វើទៅច្រើនទៅតិចទេរឿងពលនឹងបុណ្យនេះយើងធ្វើបុណ្យហើយយើងមានអំនួតថាហេអញបានធ្វើបុណ្យធំជាងគេចិត្តជាប់ចម្ពាក់នឹងបុណ្យនោះមានស្អាតណាស់លាងដៃឲ្យស្អាតវាអត់បានស្អាតវាចម្ពាក់នឹងបុណ្យនោះធ្វើបុណ្យគឺចាក់កាក់ទៅហ្មងអត់មានសំណោះណាថាអត់មានស្អីមករៀលទៅធ្វើបុណ្យក៏បានបុណ្យដែរព្រោះអត់មិនដឹងបានអីធ្វើបុណ្យប៉ុន្តែថ្លឹងចិត្តខ្លួនអញមើលថាបើអញមានលុយអញទៅធ្វើងាប់ហ្នឹងថ្លឹងចិត្តខ្លួនឯងមើលបានបុណ្យអត់មានអស់លុយមករៀលបានបុណ្យពីព្រោះចិត្តរបស់យើងចាក់កាក់វាអត់ធ្វើម៉េចបើស្នាជាយើងថ្លឹងពីទឹកចិត្តមើលអ្នកមាន$1លានហ៊ានបរិច្ចាគ500000សួរថាចិត្តនឹងមានចិត្តប្រហែលយើងឯណាយើងមានតែ500ផ្ដាច់ពីមាត់បង្រត់ពីករុញចេញទៅទានបារមីគឺស្អាតគឺចិត្តចាក់កាក់ត្រឡប់ទៅបានបុណ្យខ្លាំងជាងអ្នកមាននោះទៀតអ្នកមាននោះវែងតាធ្វើបុណ្យដើម្បីឲ្យគេកោតសរសើរតាវងវែងណានរកណាធម្មជាតិវាអត់យល់អ្នកណាទាំងអស់ធម្មជាតិគឺសម្គាល់មើលតែចិត្តខ្លួនឯងទៅឃើញគេតាណាពិបាកចេះតែបណ្ដាចិត្តឲ្យចង់ទៅបណ្ដាចិត្តឲ្យចង់ទៅនោះហើយជាចិត្តបុណ្យខ្លួនជាមនុស្សចិត្តជាទេវតាពេលតែចិត្តតេនៅក្នុងទីខ្ពស់ជាស្វ័យប្រវត្តិអានេះជាធម្មជាតិនៃចិត្តពុទ្ធលោកទេសនាណាធម្មទេសនាគឺជាការប្រាប់បង្ហាញបង្ហាត់បង្រៀនឲ្យប្រតិបត្តិអមជាមួយនឹងការបញ្យល់អានឹងធម្មទេសនាដល់ពេលធម្មសាវណៈវិញគឺអ្នកស្ដាប់ពុទ្ធលោកថាធម្មសាវណៈបានបុណ្យធំណាស់ធម្មសាវណៈនឹងគឺស្អីគឺការស្ដាប់ធម្មទេសនាដែលហៅថាធម្មទេសនាគឺប្រាប់បង្ហាត់បង្ហាញបង្រៀនប្រតិបត្តិអមជាមួយការបញ្យល់ដល់ពេលធម្មសាវណៈវិញគឺអង្គុយស្ដាប់គេអញ្ចឹងអង្គុយស្ដាប់ឲ្យកើតបញ្ញាបានបុណ្យធំណាស់ពីព្រោះអីវាកើតបញ្ញាមិនមែនតែគ្រាន់តែគេនិយាយថាអូនកាលពីនងព្រះអង្គហោះព្រះអង្គហើទៅនេះទៅនោះហើយអង្គុយបាក់ចកេះបាក់ខ្នងបានបុណ្យតទេគ្មានបានអីទាំងអស់បានបាក់ចកេះបាក់ខ្នងនោះព្រោះវាអត់កើតបញ្ញាផងហើយទីបំផុតនៃបុណ្យគឺបញ្ញាណាពុទ្ធត្រាស់ដឹងគឺបញ្ញាដល់កម្រិតកំពូលណាហើយបើយើងធ្វើបុណ្យតាំងល្ងឹតល្ងងអត់មានបញ្ញាអីទាំងអស់សួរថាបានបុណ្យទេគ្មានបានបុណ្យអីបន្តិចសោះអញ្ចឹងបានពុទ្ធលោករឹសតាន់ធូងណាលោកឃើញសត្វលោកដែលវង្វេងក្នុងអញហ្នឹងណាពីព្រោះធ្វើបុណ្យត្រូវប្រកបជាមួយនឹងបញ្ញាតួបញ្ញាគឺមិនដាច់ទេឧទាហរណ៍ថាអភ័យទានតើលោកយាយលោកតាគិតយ៉ាងម៉េចអំពីអភ័យទានពីព្រោះលោកយាយលោកតាត្រូវដឹងអំពីពធគឺជាមេរៀននៃកិច្ចបប្រតិបត្តិជីវិតដើម្បីសេចក្តីស្ងប់កិច្ចបប្រតិបត្តិជីវិតណាដើម្បីទៅប្រតិបត្តិបានត្រូវមានបញ្ញា3ថ្នាក់ទី1គឺសត្តមយបញ្ញាកើតមកពីការអាននិងការស្ដាប់កាលណាអានហើយស្ដាប់បានសត្តមយបញ្ញាគឺចេះហើយនឹងចាំសម្បូរណាស់អ្នកចេះចាំធម៌សម្បូរណាស់អ្នកចេះចាំធម៌អត់ប្រតិបត្តិនរកច្រើនណាស់កាលពីជំនាន់ពុទ្ធនេះអ្នកទេសឲ្យគេស្ដាប់គេបានទៅឋានសួគ៌អស់អ្នកទេសឲ្យគេស្ដាប់ចុះនរកព្រោះអត់មានប្រតិបត្តិផងពីព្រោះដល់ពេលទៅដួងចិត្តអ្នកទៅវាអត់មានច្បាំងចពអ្នកទៅណាអត់មានក្បាលតងោលអ្នកទៅណាដួងចិត្តអ្នកទៅហើយនិយាយប្រាប់គេប៉ោចអត់ស្គាល់អត់យល់ពីអានឹងដល់អត់យល់ពីអានឹងអត់ប្រតិបត្តិដល់អ្នកស្ដាប់គេយល់ដល់គេយល់គេប្រតិបត្តិទៅបានរួចអស់ទៅហើយអ្នកនិយាយអត់បានធ្លាក់នរកពុទ្ធហៅភិក្ខុមោខៈគ្មានអីតិចសោះខ្លួនឯងទៅទេដូចសភៅគ្មានដឹងអត្តន័យនៃតួអក្សរយ៉ាងម៉េចផងខ្លួនឯងមកអង្គុយនិយាយដូចសភៅប៉ោចឲ្យគេស្ដាប់ប៉ុន្តែអ្នកស្ដាប់គេយល់គេទៅបាត់អស់ទៅហើយដល់ពេលឯងអត់យល់នរកតែឯងនឹងទៅពួកបដូរចិត្តនឹងអត់យល់ពីព្រោះពធគឺជាមេរៀននៃកិច្ចបប្រតិបត្តិជីវិតដើម្បីសេចក្តីស្ងប់ប្រតិបត្តិដើម្បីប្រតិបត្តិបានត្រូវ3ថ្នាក់ទី1គឺចេះហើយចាំនឹងបានមកពីការអាននិងការស្ដាប់
ថ្នាក់ទី1ចេះចាំគេហៅបរិយ័តទី1ចូលដល់ទី2គឺពិចារណាឲ្យឃើញនៅពាក្យសម្ដីដែលគេនិយាយទៅពិចារណាឲ្យឃើញបានចូលដល់បញ្ញាថ្នាក់ទី2គឺចិន្តាមយៈបញ្ញាអត់ទាន់បានបុណ្យគ្រប់លក្ខណៈទៀតត្រូវចូលទៅដល់ទី3ពេលណាយល់ហើយបានទៅប្រតិបត្តិអានឹងបានបុណ្យពីព្រោះពធគឺជាមេរៀននៃកិច្ចប្រតិបត្តិដើម្បីប្រតិបត្តិត្រូវចេះចាំឲ្យយល់ហើយបានប្រតិបត្តិក្រោយ